ងចឹងញាតិញោមហៅញាតិញោមដតៃទៀតមកហើយញាតិញោមណាពួកពេលវេលាដល់ហើយណាញាតិញោមណានឹងខ្ញុំបាទក៏សូមគ្រប់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានមានសទ្ធាជ្រះថ្លាបានចូលមករួមក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីថ្ងៃនេះដើម្បីនឹងទ្រទ្រង់វត្តសេខេមរារាមអញ្ចឹងថ្ងៃនេះជាថ្ងៃអ្នកខត្រឹកល្អជាពេលភ្លឺស្វាងល្អជាពេលអរុណដែលល្អជាមង្គលល្អដែលញាតិញោមបានចូលរួមគ្នាដើម្បីនឹងធ្វើបុណ្យធ្វើទានសមាទានសិលជាដើមដើម្បីនឹងឧទ្ទិសដល់ពុទ្ធញាតិហើយថ្ងៃនេះគឺជាថ្ងៃល្អដោយខ្ញុំបានជម្រាបខាងដើមមិនងាយនឹងថាញាតិញោមនឹងបានជួបជុំគ្នាធ្វើបុណ្យធ្វើទានទេទើបតែថ្ងៃនេះគណៈកម្មការវត្តសក្ការៈអរាមព្រមទាំងប្រសង់ក៏បានចាត់ចែងនៅកម្មវិធីបុណ្យនេះដើម្បីយើងនៅបំពេញបុណ្យរៀងៗខ្លួននឹងសមាទានសិលណាញាតិញោមណាហើយញាតិញោមមានសទ្ធាជ្រះថ្លាបានចូលរួមមែនទែននឹងតាំងពីញាតិញោមនៅសហរដ្ឋអាមេរិកដែរនៅឯតាមរយៈលោកម្ចាស់ដែលបានប្រកាសផ្សព្វផ្សាយតែជូនទៅដល់ពពួកញាតិទៅដល់ញាតិញោមនឹងទាំងអស់គ្នានៅគ្រប់ប្រទេសដូចនៅជុំវិញពិភពលោកនឹងគឺបានចូលរួមដើម្បីនឹងកសាងវត្តសិខេមរារាមអញ្ចឹងបន្តបន្ទាប់នេះសូមជម្រាបញាតិញោមបន្តិចដែររឿងបញ្ហាមហូបញាតិញោមអាចបើមិនបានធ្វើមកទេញាតិញោមអាចនឹងជាគណៈកម្មការបានរៀបចំមហូបអាហារលក់ចែកជូនញាតិញោមដើម្បីយកមកប្រគេនប្រសង់នៅខាងក្រៅបើញាតិញោមណាត្រូវការសូមអញ្ជើញណាចឹងបន្តបន្ទាប់នេះយើងនឹងចាប់ផ្ដើមនៃមេសការស្វ័យបង្គំប្រតនត្រៃនឹងសូមញាតិញោមតាំងចិត្តរៀបចំមេឌីយ៉ាបតដើម្បីនឹងអោនកាយស្វ័យបង្គំប្រតនត្រៃដោយកាយជាមួយនឹងឈាមមេដោយតតនេះកាយវន្តនីកាយវន្តនីកាយវន្តនីចឹងបន្តបន្ទាប់នេះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់តាំងចិត្តដើម្បីនមស្ការថ្វាយបង្គំប្រតនត្រៃដោយវាចាជាមួយនឹងខ្ញុំមានដោយតទៅនេះអ៊ីមេទីបាទុបាទីសង្ការេពុទ្ធំធម្មង សង្ឃំ អភិពុជ្ជយាមិមេតាNang kuna vanta nanh cha mai hanh cha ti khe rat tang at thaya he taya sokhaya Nhom prakarona som bo chia champua nau preput preto presang Doi krương sakara teng lai miên tiên nâng thuốc chê nam ni đam bay sạch đầy chom ran đam bay chia pro dòi đam bay sạch đầy sọc đal nẹ đo miên cun teng lai.បៃតាជាដើមផងដល់ខ្ញុំព្រះករុណាផងអង្គកាលជាអង្គវែងទៅហងអ្នកមោតាសភគវតោអរហតោពុន្ធាសនេមោតាសភគវតោអរហតោសម្មាសម្ពុ
ុទ្ធាសនៈមោតាសភិកវេតោសម្មាសម្ពុទ្ធិសារិកិរិយានមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនុងព្រះអង្គដល់ប្រសាទ្រង់ត្រង់ដឹងនៅញ័យធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអេតេបេសោភគ្គវីអរហង សម្មាសម្ពុទ្ធោ វិជ្ជា ចរណសម្បន្ន ោ សុគតោ លោកវិទូ បរិសត្តិម សារថេ សត្ថា ទេវមនុស្សាណាង ពុទ្ធោ ភគ្គវីចេតាំង អរហង គុណសង្យត្តង ពុទ្ធង សេរសា និមិមិតង ចពុទ្ធង វិមេហិ សា សារេ អភិភូមិ ចមិរេ មិ សមាធតោ ភិក្ខវេតា ធម្មោ ចេតោ អកាយកោ អេបាសិកោ បេតេយិកោចំតំវេទិតំពុវិញូហរិមិតំស្វាកាតាតិគុណសង្យត្តំធម្មំសេវសានិមិមិតំចធម្មំវិមេហិសង្ឃាវេអភិពោចមិរមិសុបាទេបានោភិក្ខវេតោជុបានិបាណោសាវកសង្ឃោញេយបានិបាណោភិក្ខវេតោសាវកសង្ឃោសាមីជុបានិបាណោសាវកសង្ឃោយតិចំចន្ទាហិបរិសយុគិរេអត្តបរិសពុគ្គលិមហាពុទ្ធិប្រកតួនៃអរ
មរុទ្ធំងអង្គបេមោនីតេឆន្ទីទីសានេនេរុទ្ធំងអង្គដោយដែលជានៃគុណព្រះមានគុណប្រសើរព្រោះតែតែងតែមនុស្សរបស់ទៅទីបៃអនុបាយសូមមកជាបានសុខជាចាក់ទុកផងទាំងឡាយសត្វត្រូវទៅចិត្តឆ្ងាយសូមឲ្យបានមកជាមិត្តសូមតានហើយយាមេត្រីឆ្លៃវិសិទ្ធសូមបានឃើញធម៌សំរេចចិត្តប្រាថ្នាហោមិជាវិមជ្ឈតនមស្រីយ៉ាងដែលមានសមានរតនាកញ្ញាងបញ្ញាពិសាទាំងពីពលំអរតន្តសានុភាពេញហតំរាយាមកជុំសុំនមតតាទេថាថាសេរីសៃបង្គំអីវរលំត្រៃរោកាសូមបន្តកោសលហើយបានដល់ជាខ្ញុំណាពេញពលស្មារតីរីយាទេចសាទុំទូលរីយាយោមោយអបអរមានពរទាំងឡាយឲ្យជាចិនចាឆាយក្រៃអរអីគំបីមានដល់កំយ៉ាងនុភីបញ្ញាលីសូមបានតាមគុំមានមកដោយគុណនាមតកាព្រះស្មាពោសាលគុណសូមមីសំមុខដល់ឋាននិព្វានអមនាមតារមុភាវេនមន្ត្រាសំពេឧបន្តេវេរមេកាយាបេវេណោសំមុទ្ទអាសេយើងមានពីរប្រការគឺអរិយសង្ឃនិងសមាធិសង្ឃដោយកាយបានគ្រប់រូបមានកាយវណ្ណនីខអត់ទេខ្ញុំកាយវណ្ណនីកាយវណ្ណនីចំញាតិយើងតាំងចិត្តសមាធិនឹងនិច្ចសិលវិរិយតន្ត្រីរូបកាយបានតែយ៉ាងមុនទេវិសុទ្ធិសង្ឃរតនមកថាយេឯសារណេនេសាហាបញ្ចសីលានិយាចមេទុតិយំពេមេយំបន្តេវិសុវិសប្រកម្មឆាយេឯសារណេនេសាហាបញ្ច
ចាសីអានិយចាមេតតេយំពេមេយំភន្តេវិសង្ឃវិសង្ឃរក្ខណថាយៈទេសរណេនសហបញ្ចសីលានិយចាមេគណៈជាបឋមសុំឱកាសពីលោកគ្រូលួនស្បាតដើម្បីទានសិលដល់ញាតិញោមអញ្ចឹងគឺសុំញោមញាតិទាំងអស់ដែលបានមកចូលរួមបណ្ឌការប្រាក់សាមគ្គីដើម្បីត្រួតត្រងនៅវត្តស្វីសខេមរារាមនៅក្នុងឱកាសព្រឹកនេះគឺសូមញោមញាតិទាំងអស់តាំងចិត្តដើម្បីសមាទាននៅនិច្ចសិលទាំងអស់គ្នាសូមអនុមោទនាសាធុនមោតស្សវិគ្គវតោរហតោសម្មាសម្ពុទ្ធាសនមោតស្សវិគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សវិគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធាសបតិហង្សារណង្គិឆាមិពុទ្ធធម្មសរណង្គិឆាមិធម្មង្សារណង្គិឆាមិធម្មង្សារណង្គិឆាមិសង្ឃង្សារណង្គិឆាមិសង្ឃង្សារណង្គិឆាមិតេយំពេពុទ្ធហង្សារណង្គិឆាមិទុតេយំពេពុទ្ធង្សារណង្គិឆាទុតេយំពេតហមង្សារណង្គិឆាមិទុតេយំពេធម្មង្សារណង្គិឆាមិទុតេយំពេសង្ឃង្សារណង្គិឆាមិទុតេយំពេសង្ឃង្សារណង្គិឆាមិតតេយំពេពុទ្ធង្សារណង្គិឆាមិតតេយំពេពុទ្ធង្សារណង្គិឆាមិតតេយំពេតហមង្សារណង្គិឆាមិតតេយំពេធម្មង្សារណង្គិឆាមិតតេយំពេសង្ឃង្សារណង្គិឆាមិតតេយំពេសង្ឃង្សារណង្គិឆាមិតេសរណគហណង្គបរិវណ្ណង្គអាមេភន្តេបណាតិបតតាវេរមណីសិក្ខាបទំសមាទិយាមិបណាតិបតតាវេរមណីសិក្ខាបទំសមាទិយាមិអតនិយធានាវេរមណីសិក្ខាបទំសមាទិយាមិអតនិយធានា
វេរមណីសិក្ខាបទំសមាទិយាកាមេសមិច្ឆាចរាវេរមណីសិក្ខាបទំសមាទិយាមិកាមេសមិច្ឆាចរាវេរមណីសិក្ខាបទំសមាទិយាមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិមានិបញ្ចសិក្ខាបទានិសាធុកង្កតវាឧបមាទេននិច្ចកលំសមារខេតាភំអាមេផន្តិសីលេនសុខតំយន្តិសីលេនភោគសម្បទាសីលេនណពុតំយន្តិតស្មាសីលំវិសោធយេសាធុសាធុសាធុកមាតោប្រាថ្នាត្រៃឧត្តមង្គេនវន្តេហំបាតបੰងសង្វរត្តមੰពុទ្ធេយោខលិតោតោសោពុទ្ធោខមាទុតੰងនមੰឧត្តមង្គេនណវន្តេហំធម្មញ្ញចតុវិធំវរំធម្មេយោខលិតោតោសោធម្មោកមាទុតੰងមេមੰឧត្តមង្គេនណវន្តេហំសង្ខញ្ញចតុវិធោតមੰសង្ខេយោខលិតោតោសោសង្ខោកមាទុតੰងមេមੰទូហេណាដែលខ្ញុំប្រកាសណាធ្វើឲ្យព្រាំងផ្លត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌អត់នៅទូនោះដល់ខ្ញុំប្រកាសណាសូមអនុមោទនាសូមអនុមោទនាបុណ្យចឹងបន្តតបនេះយើងសូត្រនមោទសៈបីចប់ហើយនឹងពេលចង្ហាន់ថ្វាយព្រះសម្មាសម្ពុទ្ធជាម្ចាស់ញាតិញោមណានឹងនមោទសៈបកវេតោអរហតោសម្មាសម្ពុទ្ធសៈនមោទសៈបកវេតោសម្មាសម្ពុទ្ធសៈនមោទសៈបកវេតោអរហតោសម្មាសម្ពុទ្ធសៈបបិទ្ធព្រះបរមគ្រូសពញ្ញូពុទ្ធដ៏ចម្រើនហើយថ្ងៃនេះយើងខ្ញុំព្រះអង្គទាំងឡាយបានមកជួបជុំគ្នាហើយក្នុងទីវត្តសីខេមរារាមនេះដើម្បីប្រដៅព្រះសង្ឃីដើម្បីកសាងនិងឧបត្ថម្ភវត្តសីខេមរារាមឲ្យមានសន្តិភាពទាំងឡាយ
បាទជួងសកលជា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 ហើយបងប្អូនមេសុខាយអរគុណព្រះសម្មាសម្ពុទ្ធជាម្ចាស់អរគុណព្រះបរមគ្រូអរគុណព្រះតាបានហើយសូមព្រះអង្គមានការទទួលយកព្រះឆានតែមកដល់ជួយស្វាគមន៍ជាទីទេអរបងយើងខ្ញុំប្រងទាំងឡើយដោយអនុគ្រោះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខទុក្ខយ៉ាងបងអូនអ្នកក៏មានគុណទាំងឡើយមានមេត្តាមេត្តាជាដើមដល់ញាតិទាំងឡើយផងដល់ខ្ញុំប្រងទាំងឡើយនិងដល់សពសាទក្នុងចិត្តភូមិផងអរកាលជាអ្វីទៅផងអរវេលាពីដល់ផងអរវេលាពីដល់ផងសូមអនុមោទនាសូមអនុមោទនាមកសើសូមអនុមោទនាបងអញ្ញាលោភន្តិបន្តបាតោធម្មិកោធម្មលោកុធម្មិនិវេសឧបាទិតោមេត្តាបេតោអាទិកេគុណវន្តិអតិសាអិមំសង្ឃប្រតាំងពុទ្ធកមុខាសាសង្ឃសាទេមេតេគុណវន្តាកយោអិមំសង្ឃប្រតាំងអតណោសន្តកវិយាមញ្ញញាលាអនុមោទន្តោអនុមោទិដ្ឋានិយយៈតិចិតាសម្បតិហេសមិឆន្ទោសពតុខាបមញ្ចន្ទោអ៊ីមីណាមីសន្តេនិយទុតិយំពេតតិយំពេបបិបិសង្វាចមាណៃទីចំណបណ្ឌាតនៃយើងជាទាំងឡាយនេះប្រកបដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌ហើយយើងជាទាំងឡាយសូមអត់ទូចំពោះដល់លោកអ្នកដែលមានគុណទាំងឡាយមានមេត្តាមេត្តាជាដើមហើយយើងជាទាំងឡាយវេនសង្ឃផលនេះប្រកេតព្រះសង្ឃមានព្រះពុទ្ធជាប្រធានសូមលោកអ្នកដែលមានគុណទាំងឡាយមានមេត្តាមេត្តាជាដើមនោះសង្កលនៅសង្ឃផលនេះអាចជារបស់នៃខ្លួនលោកអនុ
មោទគ្នាដូចថាសូមឲ្យគុណទំនោះចាស់ទុកទូនិងពីវរាទាំងពួងទាំងសូមឲ្យបានស្រេចដោយសម្បត្តិណៃពេលប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយដោយសំគ្រោះតាមស្គាល់ទេស្នារបស់អរិយអ្នកមានគុណទាំងឡាយនោះចុះដោយអំណាចផលានិសង្ឃដែលហូរជុំទៅមិនដាច់ងងអរិយពីតោភងអរិយពីតោភងសូមអនុមោទនាបុណ្យសូមអនុមោទនាបានកុសលសូមអនុមោទនាបុណ្យចឹងជួបប្រកែងទៅញាតិញោមដែលបានទីវត្តជួបទាំងឡាយដូចញាតិញោមដែលមកពីសារវត្តអាព្រៃដែរនឹងទៅជួបជួបទៅហើយប្រកែងទៅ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 មកខ្លួនដូចញាតិតែប្រជាជនដែលនេះចូលប្រកែងបដ ாய் ទៅនឹងហើយប្រកែងហើយអស់ហើយអឺសាធុសាធុណាញាតិញោមណាសាធុសាធុបោចឹងអាញាតិញោមបន្ទាប់ពីប្រកេនប្រសងហើយសូមសម្រួលអិរិយាបថបោដើម្បីទទួលនៅភត្តានមោទនីអំពីប្រសងណាច្រើនបោដល់សូមអនុមោទនីសាធុបបោទនីបំផ្កាប្រាក់សាមគ្គីត្រួតត្រងវត្តស្វេះខេមរារាមសូមអនុមោទនីសាធុបវលីក្រីព្រឹកនេះគឺកម្មវិធីបំផ្កាប្រាក់សាមគ្គីដើម្បីត្រួតត្រងវត្តស្វេះខេមរារាមនេះគឺក្នុងវេលាក្រីនៃពេលព្រឹកគឺមានតែកម្មវិធីនមស្ការសមាទានសិលហើយនឹងវេភត្តាហារប្រគេនដល់ព្រះសង្ឃពោហើយបន្ទាប់ពីព្រះសង្ឃឆាន់ត្រង់រួចជាប់សັບគ្រប់យត្តយោពិសាភោជនាហាជាលក្ខណៈគ្រួសារមហាខ្មែរយើងសាមគ្គីទាំងអស់គ្នាគឺពេលរសៀលគឺយើងមានកម្មវិធីបង្ហែផ្កាប្រាក់ឬក៏ផ្ការុក្ខជាតិផ្សេងៗដើម្បីនឹងធ្វើពិធីវេប្រគេនដល់ព្រះសង្ឃជាអធិបតីដែលកំពុងតែមានព្រះវត្តមាននៅក្នុងវត្តស្វេខេមរារាមនាវេលាគ្រាឱកាសនេះអញ្ចឹងញាតិញោមទាំងឡាយដែលបានជើញមកពីទីជិតទីឆ្ងាយសប្បាយរីករាយណាស់ញាតិញោមអូសប្បាយណាស់ថ្ងៃនេះគ្មានអ្វីសប្បាយជាងធ្វើបំទេញាតិញោមមែនទេញាតិញោមកណាបានធ្វើបំបានជួបជុំគ្នាអូថ្ងៃនេះមានញាតិញោមមកពីអាមេរិកខ្លះមានបារាំងហ្នឹងញាតិញោមមានទេមកភិកឆាតស្វេះណាញោមពីសឺណាវពីអារៅពីសូរិចពីលូសានសឺណាវកូសឺណាវដូលំងបែនឌីលបយ៉ែនេះសັບគ្រប់ប្រការអញ្ចឹងមកជួបជុំគ្នានាវត្តស្វេះខេមរារាមនាព្រឹកនេះ
អញ្ចឹងសូមចម្រើនពរញាតិញោមថាប្រសងដែលគួងទទួលភពតាដមោទនីក្នុងវេលាព្រឹកនេះគឺមាន4ព្រះអង្គមានប្រសង4ព្រះអង្គណាញាតិញោមគឺសំណាងណាស់គឺបន្តការប្រាក់សាមគ្គីរបស់យើងគឺទី1មានប្រសងបរិច្ចានគួងខ្លួន2ដោយចូលជាអជាត្រៃនាវត្តស្វេធិមរារាមតើចំនួន2ប្រអងហើយដឹងថាប្រសងនិមន្តមកពីប្រទេសកម្ពុជានេះយើងយកឃើញហើយគឺនិមន្តមកបន្តទាននីនៅប៉ែកទឹកដីនៃសហគមន៍អរ៉ុបក៏ព្រះអង្គបានមកអនុមោទនីនៅសម្បទាគឺបុណ្យការប្រាក់សាមគ្គីនាទីអារាមវត្តស្វេខេមរារាមយើងនេះដែរអញ្ចឹងប្រសងមកពីខ្មែរ2អង្គនេះគឺមានប្រសងសំអាតនិមន្តមកពីព្រៃសង់សហគមន៍រុក្ខវឿនខេត្តឧត្តរមានជ័យគឺប្រសងការពារព្រៃណាញាតិញោមការពារព្រៃឈើការពារសត្វព្រៃការពារបរិស្ថានការពារសម្បត្តិធនធានធម្មជាតិពោឲ្យប្រសងមួយអង្គទៀតមកពីរាជធានីភ្នំពេញប្រអងគួងសិក្សារៀនសូត្រនៅក្នុងក្រុងភ្នំពេញពោអញ្ចឹងថ្ងៃនេះញាតិញោមបានអញ្ជើញមកយ៉ាងច្រើនកកត្រេកអរអនុមោទនីនៅសម្បទាគឺផលបុណ្យគឺបុណ្យផ្កាប្រាក់សាមគ្គីដើម្បីទ្រទ្រង់វត្តស្វេខេមរារាមអូចាំកម្មវិធីព្រឹកនេះគឺមានតែពិធីប៉ុណ្ណេះឯពេលរសៀលគឺយើងរៀបចំបង្ហែការប្រាក់ណាញាតិញោមបន្តការប្រាក់ឬក៏ការរុក្ខជាតិដើម្បីចូលមកក្នុងទីអារាមវត្តស្វេខេមរារាមហើយយើងប្ររព្ធពិធីវេពេលប្រឹកនេះវេតែចង្ហាន់ទេដល់ពេលរសៀលបានវេផ្កាប្រាក់ពោនៅចំពោះព្រះភិក្ខុនៃព្រះសង្ឃជាអធិបតីព្រះពុទ្ធជាអធិបតីព្រះធម៌ជាមេត្រីអញ្ចឹងសំយត្តញោមប្រុសស្រីគឺសំស្រួលអេរិយាបថដើម្បីទទួលពោជ័យផ្កាតានមោទនីអំពីព្រះសង្ឃហើយញាតិញោមដែលបំបានអញ្ជើញមកក្តីក៏ញាតិញោមអាចអនុមោទនាជ្រាបថ្លាតាមការមើលឃើញតាមការទេសនាតាម Facebook តាម YouTube ផ្សេងផ្សេងជាពិសេសញាតិញោមជាពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរអាមេរិកកាំងខ្មែរកាណាដាខ្មែរអូស្ត្រាលីខ្មែរបារាំងហើយនៅខ្មែរអាឡម៉ង់ដែលយោមទាំងអស់គ្នាមានចិត្តស្អាតផូរផង់បានផ្ញើបច្ច័យតាមរយៈអង្គខ្ញុំបកណ្ណាអាត្មាភាពមកចូលបំផ្ការប្រាក់សាមគ្គីត្រួតត្រងវត្តស្វេខេមរារាមនេះចង់សូមញាតិញោមអនុមោទនានៅសម្បទាផលបុណ្យរបស់ញាតិញោមគ្រប់គ្រប់គ្នាផងដែរជាហោហែញាតិញោមបើមានសទ្ធាជ្រះថ្លាក្រៃពីបនផ្កាប្រាក់សាមគ្គីក្នុងទីអារាមវត្តស្វេខេមរារាមនេះក៏បើយោមានសទ្ធាបវរណាជាបច្ច័យ4បូជាជូនដល់ព្រះសង្ឃនិមន្តមកពីប្រទេសកម្ពុជាក៏តាមសទ្ធាញាតិញោមផ្ទាល់ទៅណាញាតិញោមពោហើយមួយទៀតគឺព្រះអង្គតំណាងព្រះសង្ឃរុក្ខវឿនខេត្តឧត្តរមានជ័យលោក
ធ្វើបន្តការប្រាក់សាមគ្គីនៅទឹកដីនៃប្រទេសបារាំងនេះធ្វើនៅបារាំងណានៅបារាំងនៅវត្តពោធិវង្សចាំដូចក្នុងប្រូក្រាមនេះចាំឲ្យលោកបកាខ្លួនឯងអញ្ចឹងទៅញាតិញោមប៉ុន្តែគាត់ណែនាំថាលោកការពារព្រៃនិងស្គមខ្លួនណាញោមឃើញអាត្មានេះអាត្មានៅស្វេះលែងស្គមហើយតែនៅខ្មែរស្គមដែរហ្នឹងពូអញ្ចឹងលោកគួងនៅក្នុងព្រៃណាញោមគឺព្រៃសង់សហគមន៍រុកកវឿនខេត្តឧត្តរមានជ័យដែលមានផ្ទៃដីគួងវងសត្វព្រៃគួងវងព្រៃឈើគួងវងគឺសត្វតែកើតឡើងដោយគុណបំណាច់របស់ព្រះសង្ឃនឹងឯងបកាលពីមុនគឺមានព្រះតេជគុណអតីតព្រះមេគួនខេត្តឧត្តរមានជ័យគឺព្រះតេជគុណប៊ុនសាលូតពោប៊ុនសាលូតលោកបានតកសាងបានតកាពីបានតថៃរសាទឹកដីព្រៃឈើសត្វព្រៃនៅព្រៃសង្ឃសហគមន៍រុកកវឿនខេត្តឧត្តរមានជ័យនោះបានជាង20ឆ្នាំហើយក៏បានគួងវងខិតខេជារកាលមកដល់បច្ចុប្បន្ននេះតែឥឡូវគឺលោកសឹកហើយណាញាតិញោមគឺតិតប៊ុនសលូតឬក៏បណ្ឌិតប៊ុនសលូតនោះលោកសឹកប៉ុន្តែក្រោយពីសឹកទៅគឺអកុសលញាតិញោមលោកជួបគ្រោះថ្នាក់ចរាចរណ៍គឺត្រូវអត្រាក់តួគេកិនគេបុកពេលកំពុងជិះម៉ូតូចេញពីល្បាតព្រៃការពារព្រៃសង្ឃសហគមន៍រុកកវឿនក៏ត្រូវឡានជន់ខ្ទេចជើងអស់អញ្ចឹងណាញោមបូអញ្ចឹងលោកឥឡូវនេះគឺคลายទៅជាជន់ពីការជើងបាត់ទៅហើយញោមបូដេកពេតមួយឆ្នាំជាងទៅហើយហើយអលួយអលេះសັບគ្រប់ប្រការអញ្ចឹងបើញោមចង់មានសទ្ធាជ្រះថ្លាផ្ញើថវិកាទៅលោកគ្រូប៊ុនសលូតបណ្ឌិតប៊ុនសលូតឬក៏បណ្ឌិតប៊ុនសលូតដែលលោកកាលនៅជាប្រសង់ក៏លោកមានគុណបំណាច់ជួយស្រោចស្រង់ថែរក្សាការពារទឹកដីព្រៃឈើបានគង់វងនៅព្រៃសង្ឃសហគមន៍រុកកវឿនខេត្តឧត្តរមានជ័យនោះអាចផ្ញើនេះផ្ញើបច្ច័យតាមកូនសិស្សលោកបានព្រោះលោកកូនសិស្សលោកនិមន្តមកផ្ទាល់ណាញាតិញោមគឺញោមដាក់ស្រោមសបត់ទៅទៅសេទៅដាក់ថោជូនបណ្ឌិតប៊ុនសលូតចឹងទៅណាអញ្ចឹងក៏ទៅដល់ចឹងអាត្មាក៏ប្រគេនលោកតាមរយៈលោកនឹងខ្លះដែរណាពោអញ្ចឹងជាហោហាយគឺមានប៉ុណ្ណេះពេលព្រឹកនេះហើយពិធីបន់ការប្រាក់យើងនេះគឺជាការប្រាក់សាមគ្គីចឹងចាំពេលរសៀលយើងសម្ដែងពធទេសនាបន្ទាប់ពីហែការប្រាក់ចូលមកវេប្រគេនប្រសងគឺប្រសងប្រមាណជា4ប្រអងនឹងសម្ដែងនៅធម្មកថាផ្សេងផ្សេងណាច្រើនពោអញ្ចឹងឥឡូវម៉ោង 11:23 ហើយអញ្ចឹងសូមញាតិញោមប្រុសស្រីអនុមោទនានៅសម្បទានាគ្រាព្រឹកនេះគឺប្រគេនចង្ហាន់ដល់ប្រសងសូមអនុមោទនាសាធុនាមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសន្នាមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសន្នាមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសន្នាមោតអាកាសេមេយតមតាសក្ខាចាំរេតតាមន្តិមន្តិបបាកតមណោសរណមណោមវិ
ត្រីមានកណ្ដាលមានកាន់ការរកជាតិទៅតាមប្រ
ីផ្សេងផ្សេងទៅយើងធ្វើពិធីដង្ហែពីមុខដល់ពីមុខមកមកចូលចាំមកក៏ចូលមកវិញរៀបចំវិញហើយស្ដាប់ព្រះធម៌ទេសនាប្រសំពូនព្រះអង្គណាទីនោះចាំថាប្រភេទយើងបញ្ចប់កម្មវិធីតែប្រភេទអង្គបញ្ចប់សូមឲ្យបងសំអាងផ្សព្វផ្សាយក្នុងព្រះគុណលោកទេណាតែឲ្យយើងបានជួយបុព្វកាមរបស់លោកតាមបុព្វកាមរបស់ព្រះអង្គក៏សាកញ្ញរបស់ព្រះអង្គដើម្បីជួយសម្រាប់ប្រជាជនចម្រើនពរញោមញាតពុទ្ធបរិស័ទដែលនៅប្រទេសស្វីសហើយជាពិសេសគឺញាតញោមនៅចំណុះជើងវត្តស្វីសខេមរារាមជាលើកដំបូងដែលខ្ញុំកណាត្មាភិបបានមកជឿននៅទឹកដីវត្តស្វីសខេមរារាមនេះពីមុនធ្លាប់មកដែរប៉ន្តែមកទៅខាងញុបជុលអរទេជុលទៅវត្តសង្ឃារាមមិនដែលបានមកកាន់ទឹកដីទីនេះទេនេះជាលើកដំបូងហើយឃើញមកទៅគឺឃើញញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តខេមរារាមនេះគឺឃើញបានមកវត្តច្រើនកុកកទោះបីយោមខ្លះរវល់កិច្ចការមិនបានមកញាតិញោមនៅទីនេះហើយនៅក្នុងវត្តនេះគឺឃើញព្រះអង្គពុទ្ធថាគណៈកម្មការធានគណៈកម្មការគឺសត្វជាញោមស្រីស្រីភាសាញាតិញោមកម្រមានវត្តណាមានស្រីស្រីធានច្រើនដូចនៅវត្តនេះបាទខាងស្រីស្រីបានកែតបតែងវត្តអរាមកិច្ចការបាទចឹងនៅក្នុងឱកាសនេះគឺខ្ញុំកណាត់ប៉ភិបសំគេនព័រមៀនហើយចម្រើនពោញោមញាតអំពីអបនផ្កាប្រាក់បាទគឺសាមគ្គីក៏ប៉ុន្តែខ្ញុំកណាត់ប៉ភិបជាលើកដំបូងមកទឹកដីអឺរ៉ុបនេះគឺញាតញោមនៅប្រទេសបារាំងគាត់បានមិនបានសំអីគាត់គាត់ធ្វើប្រគេនអើកើតឃើញសកម្មភាពប្រសង់ការពៀប្រៃជាប្រសើរគឺប្រិឈើសហគមន៍សង្គ្រោះកវ័នបោះញាតិញោមបានឃើញហើយគឺដឹកនាំស្ថាបនិកគឺលោកគ្រូប៊ុនសលួនដែលជាអតីតប្រធានប្រិឈើសហគមន៍សង្គ្រោះកវ័នហើយនឹងព្រះមីគុណខេត្តដំជ័យអតីតព្រះមីគុណខេត្តឧត្តរមានជ័យញាតិញោមបានហើយគាត់ព្រៃសហគមន៍សង្គ្រោះកវ័ននេះញាតិញោមគឺចាប់ផ្ដើមការពារតាំងពីថ្ងៃទី26ខែកុម្ភៈឆ្នាំ2000គុតបាទរហូតដល់ពេលនេះគឺ2ឆ្នាំជាងហើយបាទបាទ22ឆ្នាំបាទ22ឆ្នាំជាងហើយលោកមុនលោកគ្រូប៊ុនសលួតញាតិញោមដឹងហើយគាត់នៅតែព្រះមេគុណនៅក្នុងព្រៃគាត់នៅស្រឡាញ់ធម្មជាតិគឺការបានជ្រុំជ្រែងពីញាតិញោមពុទ្ធបរិស័ទនៅក្នុងប្រទេសនិងក្រៅប្រទេសជាអ្នកឧបត្ថម្ភបាទកម្មវិធីបុណ្យការប្រាក់នេះគឺយើងធ្វើ
ធ្វើដើម្បីជួលជាងញោមបាទធ្វើជាងនៅព្រោះនៅខាងក្រោមយើងត្រូវការសម្ងប៉ុន្តែខាងលើយើងដកព្រៃដកឈើដែលងប់ងប់ណាញោមក្រាក់យើងធ្វើអំពីក្រាក់នៅមាត់ទឹកទាំងមូលទាំងមូលប៉ុន្តែយើងត្រូវការដូចយើងធ្វើបន្ទប់ទឹកអីណាញាតិញោមដូចញាតិញោមទៅពីឆ្ងាយឆ្ងាយទៅគឺត្រូវការបន្ទប់ទឹកត្រូវការមានកន្លែងអីក៏សម្រាប់ហើយនៅស្នាក់ការធំនោះយើងធ្វើរួចមួយហើយប៉ុន្តែឆ្ងាយពីសហស្នាក់ការនោះប្រហែល20គីឡូទៅធ្វើទៅកណ្ដាលនោះកន្លែងសត្វអំសោមសត្វអីនៅទីនោះច្រើនណាញាតិញោមបាទហើយសត្វអំសោមសត្វប្រើសសត្វអីឆ្លុះច្រើនជាពិសេសសត្វសោមញោមនៅច្រើនសត្វសោមទូទាំងពិភពលោកនេះចង់ដាច់ពូជហ៎ញោមប៉ុន្តែនៅក្នុងព្រៃនោះនៅច្រើនមែនតើបាទតង្វងតង្វងអាត្មាអត់មាននេះអត់ចេះប្រចាំវីដេអូអាត្មាមាននៅក្នុង Facebook ប៉ុន្តែអាត្មានៅក្នុងរូបថតអាត្មាផ្ដិតមកខ្លះដែរប៉ុន្តែនៅខាងលើបាទ program នេះអាសត្វនេះប៉ុន្តែអាសត្វនេះសងគ្រោះវាជាបន្ទាក់ណាញោមជាបន្ទាក់ទៅគឺសងគ្រោះអត់ទាន់ទៅវាងាប់ទៅអានេះងាប់ហើយប៉ុន្តែនៅច្រើនទៀតញោមបាទអញ្ចឹងបន្តការប្រាក់ហ្នឹងគឺយើងធ្វើនៅវត្តពោធិវង្សញោមទីក្រុងប៉ារីសថ្ងៃទី19ដើម្បីប្រមូលថវិកាធ្វើកញ្ចក់ផងធ្វើសាលាផងធ្វើបន្ទប់ទឹកផងបាទញាតិញោមចង់ចូលរួមជាមួយញាតិញោមបារាំងក៏ចូលទៅតាមទឹកចិត្តសទ្ធាញាតិញោមឬក៏ញាតិញោមចង់ជួយលោកគ្រូប៊ុនសលួតដែលជាស្ថាបនិកបាទ20ឆ្នាំគិតគ្រោះថ្នាក់ត្រាចរចិត្តដាច់ជើងញោមអត្រាក់បុកមកពីលបាតវិញគិតមកត្រឡប់មកផ្ទះពេលយប់ម៉ោង6ជាងអញ្ចឹងទៅគឺជួបគ្រោះថ្នាក់ចិត្តមួយឆ្នាំហើយញោមអត់ទិនជាជើងឃើញផ្ញើមកអាត្មាម្សិលមិញអត់ទិនជាមិនដឹងទៅយ៉ាងម៉េចបងបើវាតសាច់តអីផងអញ្ចឹងគឺសូមញោមញាតិទាំងអស់ត្រេកអកម្មវិធីបន់ទាំងអស់គ្នាសូមអនុមោទនីសាធុសាធុសាធុនឹងឲ្យញោមសូមជម្រាបញាតិញោមនឹងកាន់ដើម្បីរួមមកសង្ខេបមកខ្លីបានន័យថាវត្តពោធិវង្សនៅស្រុកបរាំងនឹងធ្វើបន់ផ្កាប្រាក់នេះឯងអញ្ចឹងញាតិញោមចូលជាឧបនិស្ស័យហើយខ្ញុំបានជូននេះហើយញាតិញោមបានដាក់នៅនឹងជើងពៀននឹងទៅញាតិញោមណាចង់ចូលក៏ដាក់ចូលទៅណាញាតិញោមណាដាក់ចូលរួមទៅហើយខ្ញុំនឹងប្រគេនលោកដើម្បីយកតកសាងសក្តីត្រូវការរបស់លោកម្ចាស់គឺសាលាខ្ជុលហើយនឹងប្រគួនអីហ្នឹងឯងអញ្ចឹងជម្រាបញាតិញោមឲ្យបានដឹងច្បាស់ចឹងបន្តតបនេះយើងឧទ្ទិសទានសតិទៀតបនយើងនេះ100នេះបនកាប្រាក់នេះ100សុភីខ្ញុំកាត់ឈ្មោះឲ្យប៉ណ្ណតែសេអសមអត់សេ100ផងហ្នឹងហើយចឹងញាតិញោមចាំថាតាមខ្ញុំណាអ៊ីទាំងណូញាតិណាំងហោតុសុខិតាហោតុញាតិយោរីទៀននេះចូលមានញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយចូលបានដល់នៅសេចក្តីសុខចោះសុទិនឹងវតនុទានឹង
សัพពសម្បទេសិទ្ធិកੰងនិព្វានៈសង្ខាតੰងអាសវៈខៈយាវហੰងហោតុអនាគតិកាលេរីទានយើខ្ញុំទាំងឡាយដែលបានបូជាហើយដោយប្រប្រៃសូមឲ្យបានសម្រេចដោយសម្បត្តិទាំងពួងទាំងសូមបានជាបច្ច័យនាំមកនូវធម៌ជាទីអស់ទៅនៃអាសវៈកិលេសគឺព្រះនិព្វានអាយដនាគតកាលទៅឯខាងមុខនោះហងបុណ្យកុសលដែលខ្ញុំបានធ្វើហើយនេះសូមមទិសដល់សកទេវរាជស្ដេចទេវតាទាំង4យមបាលយមរាជពពួកទេវតាតាមលំដាប់ឋានៈនិងញាតិមិត្តក្នុងវត្តសង្សារសូមអនុមោទនាត្រេកអរនៅបុណ្យកុសលទាំងអស់នេះហើយសូមមកជាអ្នកបានដល់នៅសេចក្តីសុខចោបតិទិនគិថាយ៉ាងកញ្ចកុសលកម្មង្កតតាមពេញកិរិយាមេមកាយេណវេចាមេនសាទិទេសេសុខតੰតតសញ្ញេណោអតិយេចសតាសញ្ញេណោកតੰបញ្ញាផលੰមៃហੰសាពេពីកិពវន្តុទេយេតੰកតੰនឹងបញ្ញាផលੰមយេយេចតាធនជាណន្តិទេវីគុណត្វានិវេតយំសាពេលោកំហិយេសន្តាជីវន្តារេតុកាមេនុញ្ញពោចនំលពន្តុមេមេចេតសាតេកំកុសលឯណាដែលជាការអសៅមងយើងខ្ញុំបានកសាងដោយធ្វើកាយវាចាចិត្តកុសលអាចជួយដងជួយបងខិតនំសត្វនៅជាប់ចិត្តសិតនៅនីតានឧត្តមសត្វណាមានសញ្ញាមនុស្សទេវតាឬអិនព្រំដែលមានព្រមទាំងសម្ណសញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងយ៉ាងទៀតសត្វឯណាដឹងសូមទេវតាទៅប្រឹងឲ្យដំណឹងយ៉ាងនិងថាអ្នករយជននៅឯនោះស្រីឬប្រុងបានជាងថ្លាកសាងបញ្កេរិយាវត្ថុជាផ្លូវឆើតឆាយឲ្យគេហើយបានដល់អ្នកទាំងឡាយចូលមានចិត្តសង្ស្រ័យបន្ទន់កាយទៅទួលយកសត្វលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិភោគនៅអាហារសត្វទាំងអស់នោះណាបានសុខាសពគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំខាន
ឡើយទានដែលកូនចៅបានធ្វើហើយព្រះគុណនៃសូមសាច់ចាអត់ទឹះបណ្ឌិតណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទូមណ្ឌលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលាទាំងអស់នេះទៅជូនដោយបំណងកំបីធ្វើកូនចៅនៅឯនឹងមិនប្រហែងបញ្ជូនមកសូមមានចិត្តរីករាយហើយសប្បាយទទួលយកកូនចៅបានលៃលោកបញ្ជូនមកលោកគ្រប់គ្នាដើម្បីសោយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅបានបូជាជូនទៅអង្គកុសលខ្ញុំសាងសំអិតសំអាងអូនកាយវាចាសូមសុខសោភាចង់ដល់ត្រៃមហាពលគឺនិព្វានគ្រប់ជនគ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនិងទានគុណិតខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូព្យាយាចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលំចាំងចែកឋានសូមជូនមគ្គផលសូមសុខសេមសានដល់ឋានភពទុកសាពេបរាទិមាយអតិសាយសត្តាវេរិយសុខៃហន្តសាពេបរាទិមាយអតិសាយសត្តាវេរិយសុខៃហន្តសាពេទាំងកណៃអតិសាយសត្តាវេរិយសុខៃហន្តសាពេទាំងកណៃអតិសាយសត្តារុក្ខិយហន្តសាពេបាយជិមាយអតិសាយសត្តាវេរិយរុក្ខិយហន្តសាពេបាយជិមាយអតិសាយសត្តារុក្ខិយហន្តសាពេអន្តរាយអតិសាយសត្តាវេរិយរុក្ខិយហន្តសាពេអន្តរាយអតិសាយសត្តារុក្ខិយហន្តសាពេហេតិមាយអតិកាយសត្តាវេរិយរុក្ខិយហន្តសាពេឧបាទិមាយអតិកាយសត្តារុក្ខិយហន្តសាពេសត្តាវេរិយរុក្ខិយហន្តអនិយាហន្តទីគិយតាហន្តអរោគិយហន្តសម្បត័យរមិបន្តសក្ខិយអតានំបរិរន្តុគុណធម្មបន្តាចមិនទុក្ខាភិយំបន្តាចមិនវិជាបន្តាចមិកោកោអន្តសាពិពេបរណាសតមិយជូនដែលដល់ហើយនៅសក្តីទុក្ខសោមហើយជាសន្តបានសក្តីទុក្ខទៅដែលដល់ហើយនៅភ័យជាសត្វបាត់ភ័យទៅដែលមកហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោក
ដែលលោកបានជួយផ្សព្វផ្សាយក្នុងការចាប់ដើមបុណ្យយើងនឹងគឺបុណ្យផ្កាប្រាក់និងសាមគ្គីនៅវត្តសិខេមរារាមហើយលោកបានប្រកោប្រកាសបងប្អូនខ្មែរយើងទូទាំងប្រទេសទូទាំងពិភពលោកគឺមានប្រទេសអាមេរិកកាណាដាអាល្លឺម៉ង់បារាំងអូស្ត្រាលីនិងប្រទេសស្វីសនេះបែរបានលោកប្រមូលបច្ច័យទាំងអស់រួមរួមតែចំណែកលោកឯណាដែលញាតិញោមបានចូលមករួមជាមួយនឹងលោកនឹងបានចំនួន3000ហ្វ្រង់ស្វីសសូមអនុមោទនាហើយបន្តបន្ទាប់នេះគឺក្នុងគណៈកម្មការវត្តសិខារាមនិងព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលអញ្ជើញមកពីប្រទេសអាមេរិកក្តីនៅប្រទេសស្វីសនេះក្តីមកពីអាល្លឺម៉ង់ក្តីសូមចែកជូនញាតិញោមនេះដោយតទៅនេះប៉ុន្តែញាតិញោមមួយចំនួនអត់បានទៅសេលួយលួយចំនួនប្រមាណទេប៉ុន្តែខ្ញុំសូមអានទៅតាមនឹងចឹងណាញាតិញោមណានឹងមានឧបាសិកាខោលៀនអ៊ីមនឹងកូនចៅក្មួយនៅប្រទេសស្វីសនៅមកពីនៅឆាតែលអឺហ្នឹងឯងទាំងអស់នេះគឺសរុបទៅ360ហ៎បាទអរគុណច្រើនអរគុណញាតិញោមដែលបានខំប្រឹងប្រែងណាញាតិញោមណា360ដូចតិចម្ល៉េះ3អូ860ណាខ្ញុំឃើញក្តាស់លុយ100ច្រើនសពលឺថា360ខ្ញុំស្ដាប់មិនបានអញ្ចឹងអរគុណញាតិញោមទាំងអស់ដែលបានចូលរួមក្នុងជាមួយនឹងឧបាសិកាខោលៀនអ៊ីម
មានកូនចៅគាត់ជាដើមនិងបងប្អូនកូនក្មួយនៅអាមេរិកដែរគាត់ទៅសេអញ្ចឹងណាប្អូននិងក្មួយនៅប្រទេសបារាំងដែរនៅប៉ារីនិងក្មួយញាតសន្តាននៅស្រុកខ្មែរហើយមានឧបាសិកាជុនប៊ុនលៀងចំនួន100ហ្វ្រង់ស្វីសឧបាសិកាឆៃភិនចំនួននៅកុងឬកុងវិលីចំនួន100ហ្វ្រង់ស្វីសនិងអ្នកស្រីលឹមហេង50ហ្វ្រង់ស្វីសលោកនិមវុតនិងសូលីននៅនេះគឺចំនួន50ហ្វ្រង់ស្វីសដែរហើយទាំងអស់នឹងសូមថ្លែងអំណរគុណញាតិញោមទាំងអស់ដែលបានចូលរួមជាមួយគាត់នឹងបានចំនួនផ្កាមួយដើមនឹង860ហ្វ្រង់ស្វីសសូមអនុមោទនាបន្តបន្តនេះគឺញាតិញោមមួយចំនួនដែលមានឈ្មោះអូននេះសម្រាប់ម៉ាស៊ីនផងនឹងឧបាសកាឧបាសកបុណ្យធម្មនឹងកត់ទៅគាត់ចូលចាំខ្ញុំអានហើយខ្ញុំសូមអាននៅញាតិញោមអូទេវិនខ្ញុំតាមបានកត់ឈ្មោះតាមអនតានបានតាមបានដាក់ចូលចំនួននេះប៉ិនម៉េចនេះខ្ញុំអានចាំញាតិញោមសប្បាយចិត្តរីករាយទៅនឹងទី1គ្រូសាស្ត្រឈិតឈុនលៀង50ហ្វ្រង់ស្វីសឧបាសិកាលៀងញយ10ហ្វ្រង់ស្វីសគឹមណៃរីសិនយ៉ាគីសវណ្ណភូមិ20ហ្វ្រង់ស្វីសគឹមលុងឈួរ20ហ្វ្រង់ស្វីសនឹងមូមួយគៀឈួរ1ហ្វ្រង់20ហ្វ្រង់ស្វីសគ្រូសាឧបាសិកាលោកបុប្ផានិងលោកអេង100ហ្វ្រង់ស្វីសឧបាសិកាកានិកា40ហ្វ្រង់ស្វីសគ្រូសាសេងសុខហេង100ហ្វ្រង់ស្វីសតាប់សាវិននិងគ្រូសា50ហ្វ្រង់ស្វីសគ្រូសាសាលីនិងសុករ៉េ50ហ្វ្រង់ស្វីសគ្រូសាឆេងសំអល់30ហ្វ្រង់ស្វីសគ្រូសាបាសក់មឿនឈួនផាធឿន100ហ្វ្រង់ស្វីសគ្រូសាថងបឿន100ហ្វ្រង់ស្វីសគ្រូសាទេវិននិងសុផលមានតែឈ្មោះអត់តន់ចូលទេឧបាសិកាមឿនសុភី100ហ្វ្រង់ស្វីសឧបាសិកាមឿនសុភី100ហ្វ្រង់ស្វីសគ្រូសាមឿនប្រសើរសុធាវីក៏អត់តន់ចូលដែរទាំងគាត់ចាំចូលក្រោយគាត់ឲ្យកាត់ឈ្មោះហើយគាត់នឹងចូលគ្រូសាឧបាសកឆេងថៃប៉ាវ៉ាន់ឌី100ហ្វ្រង់ស្វីសឧបាសិកាគង់សម្បត្តិ30ហ្វ្រង់ស្វីសឧបាសិកាមាសផុន30ហ្វ្រង់ស្វីសគ្រូសាបៅរដ្ឋា100ហ្វ្រង់ស្វីសគ្រូសាអ៊ូម៉ៃ30ហ្វ្រង់ស្វីស50 ឆ្លង 40 100 ហ្វ្រង់ស្វីសអញ្ចឹងឆ្លង40 50ហ្វ្រង់ស្វីស100ហ្វ្រង់ស្វីសណែឆ្លង40ឆ្លងសុគីឆ្លង40 50 100ហើយសុគី100ឆ្លងដូចគ្នាឆ្លងសុគីណែសាធុសាធុនឹង100ណែ100 100ទាំងអស់150នឹងហើយអញ្ចឹងសូមអានឈ្មោះញាតិញោមទៀតគ្រួសារព្រំវុទ្ធី50ហ្វ្រង់ស្វីសគ្រួសារលោកវិចិត្រ30ហ្វ្រង់ស្វីសគ្រួសារច័ន្ទឈើ50ហ្វ្រង់ស្វីសគ្រួសារបាសកាប៉ាន់សំសួងកូនចៅទាំងចៅទួតចៅលួតចៅលាទាំងអស់365ហ្វ្រង់ស្វីសគ្រួសារលោកហុត350ហ្វ្រង់ស្វីសគ្រួសារឧបាសិកាឆេងគឹមសៀង100ហ្វ្រង់ស្វីសគ្រួសារជាគឹមសាន50ហ្វ្រង់ស្វីសគ្រួសារឈិតសេថា50ហ្វ្រង់ស្វីសគ្រួសារប៊ុនធម្មសូម៉ាលីនិងកូន50ហ្វ្រង់ស្វីសសេងជុលនិងភារីអូគ្រួសារឧបាសកសេងជុលនិងភារី200ហ្វ្រង់ស្វីសឧបាសកប៊ុនគ្រួសារបងមុនចាយ50ហ្វ្រង់ស្វីសគ្រួសារអ្នកគ្រូណាវី70ហ្វ្រង់ស្វីសគ្រួសារស្វាយរឿយនិងភារី50ហ្វ្រង់ស្វីស
គ្រួសារឆ្លង40ហ្វ្រង់ស្វីសគ្រួសារឆ្លងសុគី100ហ្វ្រង់ស្វីសសូមអនុមោទនាហើយគ្រួសារស្ងាបងមុតស្ងាបុនធម្មសាលួន100ហ្វ្រង់ស្វីសគ្រួសារសារ៉េនសាលីនស្ងា50ហ្វ្រង់ស្វីសគ្រួសារដាបុណណារីរិតស្ងា50ហ្វ្រង់ស្វីសហើយអូនេះក៏ជួលម៉ាស៊ីននេះនេះក៏ជួលម៉ាស៊ីននេះណានេះសម្រាប់ម៉ាស៊ីននេះអញ្ចឹងក៏សូមអនុមោទនាសម្រាប់ម៉ាស៊ីនកដៅណានេះយោមណាណាសាធុសាធុញាតិញោមដែលបានចូលម៉ាស៊ីនកដៅទាំងអស់ព្រោះម៉ាស៊ីនកដៅថ្លៃណាស់ញាតិញោមណាបានញាតិញោមចាប់អ្នកចាប់ផលចាប់កសលនឹងគឺល្អមែនទេញាតិញោមកើតជាតិណាណាមានពណ៌សម្បុរកាយល្អហើយឲ្យកម្ដៅឲ្យដល់នឹងដល់ព្រះសង្ឃហើយដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានមកធ្វើបុណ្យនៅក្នុងទីវត្តនេះនឹងគឺត្រូវការម៉ាស៊ីនកដៅនឹងឯងអរគុណច្រើនហើយបច្ច័យនឹងរួមនឹងយើងវេនៅពេលថ្ងៃរសៀលអត់តាន់បានវេទេញាតិញោមណាបើញាតិញោមមានឱកាសដើម្បីនឹងចាំវេនឹងអនុមោទនាបុណ្យញាតិញោមនៅទៅល្អមែនទែនដើម្បីនឹងអនុមោទនាបុណ្យខ្ញុំជឿថាបច្ច័យថ្ងៃនេះបានក្រាស់ក្រែលដែរនឹងហើយបានបែបប៉ាន់មើលហើយអញ្ចឹងមានស្អីទេចាំជួញញាតិញោមឲ្យដឹងនៅពេលក្រោយទៀតចំនួនសរុបនៅញាតិញោមណានឹងចំនួនសរុបចាំខ្ញុំជួញដំណឹងនៅពេលក្រោយទៀតអរគុណច្រើនញាតិញោម